ការតវ៉ាតម្លើងប្រាក់ខែគោរបស់កម្មកររោងចក្រកាត់ដេរនៅកម្ពុជាបានខ្លាយជាបញ្ហាក្តៅគគុកដែលទាមទារឲ្យមានដំណោះស្រាយឲ្យបានឆាប់រហ័សការអូសបន្លាយពេលយូរនិងប៉ះពាល់ដល់ការបញ្ជាទិញនិងការដកទុនវិនិយោគចេញពីប្រទេសកម្ពុជាជាដើមការធ្វើបាតកម្មបានធ្វើឲ្យរោងចក្រជាច្រើនផ្អាកមិនដំណើរការតាមការប៉ាន់ស្មានវិស័យរោងចក្រកាត់ដេររបស់កម្ពុជាអាចបាត់បង់ចំណូលប្រមាណ 7 ប្រាក់ប្រចាំថ្ងៃរបស់ពួកគេប្រមាណ 1 លានដុល្លារអាមេរិកផងដែរលោកអានសិទ្ធារីកាពុស្ដាកម្មកររោងចក្រកាត់ដេរបានធ្វើការប្រមូលផ្ដុំគ្នាដែលនៅតាមផ្លូវនានានៅរាជធានីភ្នំពេញដើម្បីទាមទារតម្លើងប្រាក់គោលទៅតាមអ្វីដែលគេរំពឹងទុកចំនួន 160 ដុល្លារអាមេរិកក្នុងមួយខែការកើនឡើងក្រុមអ្នកតវ៉ានេះដោយសារតែយន្តការរបស់ស្ថាប័នពាក់ព័ន្ធបានផ្ដល់ដំណោះស្រាយដោយឲ្យប្រាក់ខែគោលចំនួន 95 ដុល្លារអាមេរិកដែលក្រុមកម្មករបានអាចទទួលយកបានព្រោះចំនួននេះមិនអាចទូទាត់នឹងការចំណាយប្រចាំថ្ងៃឡើយ ស្របពេលដែលមិនអាចរកដំណោះស្រាយដែលអាចទទួលបានពីគ្រប់ភាគីទាំងអស់វិស័យកាត់ដេរនៅកម្ពុជាបានផ្អាកអាសកម្មភាពរបស់ខ្លួនជាបណ្ដោះអាសន្នដោយសារមិនមានកម្មករធ្វើការការផ្អាកអាសកម្មភាពនេះបានធ្វើឲ្យម្ចាស់រោងចក្របាត់បង់ចំណូលប្រចាំថ្ងៃម្យ៉ាងវិញទៀតក្រុមកម្មករជាអ្នកតវ៉ាក៏បានចូលរួមបាត់បង់ចំណូលប្រចាំថ្ងៃរបស់ខ្លួនដែរការស្រាវជ្រាវនានាបានបង្ហាញថា ការផាត់ចំណាយលើប្រាក់ខែកម្មករប្រចាំឆ្នាំនិងការចំណាយលើការទិញវត្ថុធាតុដើមនោះគឺវិស័យរោងចក្រកាត់ដេរនៅកម្ពុជាទាំងអស់នៅសល់ទឹកប្រាក់ប្រមាណ 2,000 លានដុល្លារអាមេរិកសម្រាប់ទុកចំណាយប្រតិបត្តិការផ្សេងៗនិងផលចំណេញបញ្ហានេះអ្នកវិភាគសេដ្ឋកិច្ចបានអះអាងថាផលលំបាកពីរដែលម្ចាស់រោងចក្រមិនអាចដំឡើងប្រាក់ខែឲ្យកម្មករបានគឺទី 1 ចំណាយក្រៅផ្លូវការខ្ពស់និងទី 2 ការទទួលផលចំណេញខ្ពស់របស់ម្ចាស់រោងចក្រ ទូជាណាក៏ដោយមន្ត្រីជាន់ខ្ពស់សមាគមរោងចក្រកាត់ដេរកម្ពុជាលោកជាតិខេមរៈបានអះអាងថាការដំឡើងប្រាក់ខែគោលដល់កម្មករដោយអ្វីដែលក្រុមកម្មករចង់បានរោងចក្រនឹងបិទទ្វាររឺផ្លាស់ប្តូរទីតាំងទៅកាន់ប្រទេសផ្សេងលោកបញ្ជាក់ទៀតថាប្រសិនបើលទ្ធភាពដំឡើងប្រាក់ខែគោលអាចធ្វើទៅបានគឺម្ចាស់រោងចក្រនឹងដំឡើងទៅតាមការចង់បានរបស់កម្មករដើម្បីធានាស្ថិរភាពផលិតកម្មប៉ុន្តែដំណើរការរោងចក្រ ក៏ត្រូវប្រឈមនឹងការចំណាយខ្ពស់លើកត្តាផលិតកម្មដែរឧទាហរណ៍ឥឡូវដោយសារតែនាយកជួនេះគាត់មានប្រាក់ចំណេញខ្ពស់ធម្មតាបើវាចំណេញខ្ពស់ឬគាត់មិនចង់ឲ្យមានបញ្ហាក្នុងរោងចក្រគាត់ទេគេបោះស៊ីគេចង់បានភាពសុខដុមរមនាបាទហើយគេផ្ដល់ដល់កម្រៃសម្រាប់កម្មករបស់គេ ឲ្យមានជីវភាពប្រសើរហើយដោយសារតែដល់កម្រិតមួយដែលគេផ្ដល់ឲ្យព្រោះធ្វើម៉េចឲ្យទៅតាមរស់ទាំងអស់គ្នាពាក់ព័ន្ធនឹងចំណុចមួយថាការចំណាយយើងត្រូវដឹងហើយយើងទទួលស្គាល់ទាំងអស់គ្នានៅក្នុងកម្ពុជាយើងមើលទៅឃើញតម្លៃភ្លើងថ្លៃទឹកថ្លៃសាំងថ្លៃអីទាំងអស់ហ្នឹងគឺជាតម្លៃមួយថ្លៃហើយក្រុមហ៊ុនក៏ត្រូវចំណាយដូចគ្នាដែរលោកជាតិខេមរាមានភាសាបន្ថែមទៀតថា ចំពោះការចំណាយក្រៅផ្លូវការលើសេវារដ្ឋបាលគឺជារឿងបច្ចេកទេសផ្ទាល់របស់ម្ចាស់រោងចក្រនីមួយៗទោះបីជាមានការអះអាងរបស់ដំណើររោងចក្រដែលមិនអាចមានលទ្ធភាពដំឡើងប្រាក់ខែគោលប៉ុន្តែមានការសិក្សានានាបានរកឃើញថាអាចដំឡើងបានរបាយការណ៍របស់វិទ្យាស្ថានសម្រាប់ការសិក្សាអភិវឌ្ឍនៅកម្ពុជាបានរកឃើញថាកម្មករម្នាក់អាចជួយផលិតឲ្យតការោងចក្រទទួលបានផលចំណេញចំនួន 280 ដុល្លារអាមេរិកកាលពីឆ្នាំ 2010បច្ចុប្បន្នកម្មករម្នាក់ម្នាក់អាចបង្កើនផលចំណេញដល់ម្ចាស់រោងចក្រកាន់តែច្រើននៅពេលដែលកម្មករម្នាក់ម្នាក់ទទួលបានជំនាញកាន់តែប្រសើរជាងមុនប្រធានស្ដីទីសមាគមអ្នកសេដ្ឋកិច្ចកម្ពុជាលោកស្រីចន្ទធីមានប្រសាសន៍ថាប្រសិនបើម្ចាស់រោងចក្រប្រឈមនឹងការចំណាយក្រៅផ្លូវការពិតប្រាកដមានលទ្ធភាពដំឡើងប្រាក់ខែគោលដល់កម្មករគឺជារឿងលំបាក លោកបញ្ជាក់ទៀតថាបញ្ហាដំឡើងប្រាក់ខែដល់កម្មករគឺរដ្ឋាភិបាលអាចធ្វើទៅបានតាមរយៈការកាត់បន្ថយពន្ធដល់រោងចក្រកាត់ដេរនិងការកាត់បន្ថយចំណាយក្រៅផ្លូវការម្យ៉ាងវិញទៀតការធ្វើបាតកម្មនេះនឹងប៉ះពាល់ដល់ការទទួលកិច្ចសន្យាបន្ថែមរបស់ម្ចាស់រោងចក្រនីមួយៗសមាគមរោងចក្រកាត់ដេរកម្ពុជាបានចេញសេចក្តីប្រកាសកាលពីថ្ងៃទី 25 ធ្នូទៅសមាជិករបស់ខ្លួនដែលមានចំនួនជាង 400រោងចក្រឲ្យផ្អាកសកម្មភាពរបស់ខ្លួនជាបណ្ដោះអាសន្នក្នុងកំឡុងពេល1សប្ដាហ៍ ទោះជាយ៉ាងណាក៏ដោយស្របពេលដែលបញ្ហាដំឡើងប្រាក់ខែគោលកំពុងពិភាក្សាពីគ្រប់ភាគីពាក់ព័ន្ធដើម្បីរកដំណោះស្រាយនៅឡើយអ្នកវិភាគសេដ្ឋកិច្ចវិញបានស្នើឲ្យភាគីពាក់ព័ន្ធគ្រប់ស្ថាប័នរួមទាំងក្រុមបាតកោផងត្រូវពិចារណាលើចំណុច 5 ដើម្បីដោះស្រាយបញ្ហានេះទី 1 គឺផលចំណេញរបស់សហគ្រាសរោងចក្រទី 2 ការចំណាយផ្សេងៗរបស់រោងចក្រទី 3 ភាពប្រកួតប្រជែងផលិតរបស់រោងចក្រទី 4 ផលិតភាពរបស់កម្មករនិងទី 5 ការវិដំឡៃពីប្រភេទឬលក្ខណៈវិស័យរោងចក្រកាត់ដេរនៅក្នុងបរិបទកម្លាំងពលកម្មចូលក្នុងទីផ្សារការងារកាន់តែខ្ពស់នោះការចូលរួមវិដំឡៃនេះនឹងធ្វើឲ្យគ្រប់ភាគីចំណេញទាំងអស់គ្នា
ការស្នើជឿដោយមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានរកឃើញថាការធ្វើបាតកម្មដំឡើងប្រាក់ខែការពីឆ្នាំ2010គឺមានក្រុមកម្មករប្រមាណ16ម៉ឺននាក់ហើយការធ្វើបាតកម្មនោះបានខាតបង់ទឹកប្រាក់ប្រមាណ15លានដុល្លារអាមេរិកកំឡុងពេលធ្វើបាតកម្មរយៈពេល3ថ្ងៃ បច្ចុប្បន្នតាមការប៉ាន់ស្មានដោយផ្អែកលើទិន្នន័យចំណូលវិស័យកាត់ដេររបស់ក្រសួងពាណិជ្ជកម្មនៅរយៈពេលដប់មួយខែក្នុងឆ្នាំ2013មានទឹកប្រាក់5ពាន់លានដុល្លារអាមេរិករួមទាំងការវិភាគរបស់អ្នកសេដ្ឋកិច្ចមួយចំនួនបានបង្ហាញថាភាពមិនដំណើរការរោងចក្រកាត់ដេរក្នុងមួយថ្ងៃវិស័យឧស្សាហកម្មកាត់ដេរនេះនឹងខាតបង់ចំណូលប្រមាណ17លានដុល្លារអាមេរិករីឯការខាតបង់ប្រាក់ប្រចាំថ្ងៃរបស់កម្មករវិញមានចំនួនប្រមាណ1លានដុល្លារអា
អានស៊ីថាវិទ្យុអាស៊ីសេរីភ្នំពេញ